បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញឲ្យសូមទៅលើភាពខុសគ្នារវាងស្តង់ដារគណនេយ្យ IAS 23បាទ IAS លេខ23ត្រង់បញ្ហាទៅលើបរិវេណខុសរវាងក្រុមហ៊ុនតូចនិងក្រុមហ៊ុន SME តើខុសគ្នាយ៉ាងម៉េចដោយសារតែខាងខ្ញុំបានសិក្សាមុខពីខាងភ្នំពេញ HR ទៅត្រង់បញ្ហាទៅលើការបង្ហាញនឹងដោយសារតងបញ្ហាទៅលើស្តង់ដារ23នេះគឺតងការសិក្សាគណនេយ្យពន្ធឬក៏បញ្ហាហ្នឹងគឺខាងក្នុង HR ហ្នឹងគឺមានកន្លែង resource ដើម្បីយើងសិក្សាបានអញ្ចឹងគឺយើងចូលនៅក្នុងគេហទំព័រក្នុង HR គឺមានអាស័យដ្ឋាន pp-hr.com តមកទៀតគឺបងប្អូនចូលនៅក្នុង menu មួយគឺ study បាទតមកយើងចូលនៅក្នុង accountingបាទតមកយើងចុច IFRS សម្រាប់ក្រុមហ៊ុន SME បាទដោយសារខ្ញុំបានចុចហើយអញ្ចឹងតមកទៀតគឺយើងចូលកន្លែងនេះបាទចុចកន្លែង continue reading បាទអញ្ចឹងតើក្រុមហ៊ុនធំវាមិនក្រុមហ៊ុនតូចវាមិនអញ្ចឹងសូមបងប្អូនមើលវីដេអូមួយបង្ហាញតងទៅលើអ្វីឲ្យឈ្មោះថាក្រុមហ៊ុនធំអ្វីឲ្យឈ្មោះក្រុមហ៊ុន SME អង់គ្លេសឲ្យឈ្មោះថា small and medium enterprise ក៏បានentity ក៏បានដែរមានថាក្រុមហ៊ុនធំនិងក្រុមហ៊ុនធុនតូចនិងមធ្យមតាមពិតតាមស្តង់ដារគណនេយ្យខ្ញុំនិយាយទៅខ្លីបាទសង្ខេបស្តង់ដារគណនេយ្យអន្តរជាតិគឺមានន័យថាក្រុមហ៊ុនធំមានថាក្រុមហ៊ុននឹងមានន័យថាគាត់ជាលក្ខណៈហៅថា public accountability ទទួលខុសត្រូវជាសាធារណៈមានន័យថាគាត់លក់មូលបត្រជាសាធារណៈមូលបត្រអង់គ្លេសឲ្យឈ្មោះថា security មានអាចលក់បំណុលដូចជាបោនលក់ equity ដូចជា common stock ឬក៏ common share ទៅរីឯក្រុមហ៊ុន SME នេះគឺគាត់ no នេះបាទ no public accountability ជាទូទៅគឺក្រុមស្រុកខ្មែរយើងគឺលក្ខណៈជា SME តែក្រុមហ៊ុនធំធំគឺក្រុមហ៊ុននឹងអាចលក់មូលបត្របានណាបាទអញ្ចឹងខ្ញុំបង្ហាញទៅស្តង់ដារគណនេយ្យ23តាមពិតនៅក្នុងកន្លែងយើងនេះគឺមានស្តង់ដារច្រើនតែវីដេអូផ្សេងគឺនឹងបង្ហាញស្តង់ដារមួយប៉ុន្តែថ្ងៃនេះខ្ញុំសូមបង្ហាញស្តង់ដារទៅលើ23 IAS 23តងបញ្ហាទៅលើបរិវេណខុសអញ្ចឹងខុសគ្នារវាងស្តង់ដារគណនេយ្យពីរនឹងវាមិនបាទតាមស្តង់ដារគណនេយ្យក្រុមហ៊ុនធំស្តង់ដារលេខ23នេះគឺតម្រូវឲ្យអាបរិវេណខុសហ្នឹងគឺ classify វាជា fixed asset ជា asset បាទជា asset បើករណីយើងខ្ញុំឧទាហរណ៍ករណីងាយអាមាតករណីបងប្អូនខ្ចីលុយពីធនាគារដើម្បីមកសាងសង់អគារខ្លួនឯងតែពេលដែលយើងខ្ចីលុយអគារមកសាងសង់ខ្លួនឯងនៅពេលហ្នឹងធនាគារគិតការប្រាក់ពីយើងហើយបាទគិតការប្រាក់ពីយើងតើការប្រាក់ហ្នឹងយើងរីកណៃស្អីគេបើយើងបានពីមុនមកមានការប្រាក់យើងរីកណៃដូចជា interest expense តើចិត្តពិតគឺបែបហ្នឹងគឺមិនត្រឹមត្រូវទេប្រសិនបើករណីបងប្អូនខ្ចីលុយគេដើម្បីមកសាងអសង់អគារខ្លួនឯងសាងអសង់អគារខ្លួនឯងដែលចំណាយពេលយូរហ្នឹងបាទឲ្យឈ្មោះថា qualify asset មានន័យថាចំណាយការប្រាក់ហ្នឹងគឺជាថ្លៃដើមរបស់អគារហ្នឹងយើងរីកណៃវាជា fixed asset ដែរជាថ្លៃដើមរបស់អគារមានជា fixed asset ជាចំណែកនៃអគារដែរណាចំណែកពីករណីយើងសាងសង់អគារយើងមានស៊ីម៉ង់យើងមានដែកយើងមានខ្សាច់ចឹងអាស៊ីម៉ង់ដែកខ្សាច់ហ្នឹងគឺថ្លៃដើមរបស់អគារប៉ុន្តែនៅពេលនេះយើងមានការប្រាក់ដែរការប្រាក់ហ្នឹងក៏បូកថ្លៃដើមអគារដែរអាហ្នឹងគឺករណីក្រុមហ៊ុនធំតែបើករណីក្រុមហ៊ុនបងជាក្រុមហ៊ុនតូចវិញជាក្រុមហ៊ុនមិនមែនជាក្រុមហ៊ុនSME វិញគឺមានន័យថាយើងរីកណៃវាហ្នឹងគឺជា expense ជា interest expense បាទជា interest expense សម្រាប់ក្រុមហ៊ុនតូចក្រុមហ៊ុនធំដែលក្រុមហ៊ុនលក់មូលបត្រអីហ្នឹងរីកណៃជាថ្លៃដើមរបស់គេអញ្ចឹងយើងកុំឲ្យយើងបន្តមកទៀតគឺយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាបាទឧទាហរណ៍លេខ2បាទនេះបាទនេះជាឧទាហរណ៍បាទនេះយើងឧទាហរណ៍ទៅករណីថ្ងៃទី1ខែ1ឆ្នាំ2006នេះគឺក្រុមហ៊ុន SME នេះគឺគាត់បានខ្ចីលុយគឺ1លានដុល្លារកន្លះដើម្បីទៅផ្ដល់អញទៅបញ្ហាទៅលើផលិត asset production ណា
អាចផលិត qualify asset មានន័យថាការផលិត asset នេះរយៈពេលយូរបាទផលិត asset សាងសង់ asset គឺយើងផលិតចំណេញអីហ្នឹងតែចំណាយពេលយូរបាទហើយសងឡើងករណីគឺអត់កំណត់ថាប្រហែលយូរឬប្រហែលនេះទេបាទហ្នឹងគឺមានន័យថាអាចរយៈពេល1ឆ្នាំអីណាតែគឺគាត់ប្រាប់ថារយៈពេលគូសោះតែតងការងារនេះគឺមានន័យថាកំណត់ចាប់ដើមឆ្នាំ2006ដែរកណ្ដាល2006ក៏ជាថ្ងៃទី1ខែ1ឆ្នាំ2006ហើយ loan គឺមានន័យថាទៅខ្ចីលុយគេគឺថ្ងៃទី1ខែ1 2006បាទដល់លុយហ្នឹងហើយក្រុមបញ្ហាទៅលើតើលុយ1លានដុល្លារកន្លះហ្នឹងយើងទៅធ្វើអីគេណាមានថ្ងៃទី1ខែ1គឺយើងយកលុយក្នុង1លានដុល្លារកន្លះហ្នឹងគឺមានតែយើងយក250,000សម្រាប់គម្រោងអាទិត្យ A ហើយ500នេះគឺសម្រាប់អាទិត្យ B ចឹងមានន័យថាយើងផ្សេងលុយគេថ្ងៃទី1ខែ1 2006ប៉ុន្តែលុយដែលយើងយកមកនេះគឺយើងប្រើខ្លះនៅសល់មានតែប្រើពាក់កណ្ដាលសល់ពាក់កណ្ដាលយើងប្រើពាក់កណ្ដាលសល់ពាក់កណ្ដាលបើទោះបីជាសល់លុយក្តៅក៏ធនាគារគិតលើយើងដែរគិតការប្រាក់ពីយើងដែរអញ្ចឹងអានេះគឺយើងនេះបាទយើងប្រើបាន250មានតែយើងនៅខ្វះយើងនៅសល់បន្ទាប់ឲ្យយើងនៅសល់250ទៀតនេះយើងប្រើបាន500ប៉ុន្តែយើងនៅសល់500ទៀតណាដល់ពេលថ្ងៃទី1ខែ7ឆ្នាំ2006បានយើងត្រូវការបន្ថែមទៀតដើម្បីproduce asset ហ្នឹងដើម្បីផលិត asset ហ្នឹងបាទអញ្ចឹងយើងសំណេរ6ខែបាទអ្នកទេយើងសំណេរ6ខែពីថ្ងៃទី1ខែ6ដល់ថ្ងៃទី1ខែ7គឺយើងសំណេរលុយឲ្យអត់ប្រើការគឺចំនួន250សម្រាប់ asset A asset B គឺasset B គឺ500,000តែយើងសំណេរយកអត់ប្រើការណាព្រោះយើងប្រើការបន្ទាប់ថ្ងៃទី1ខែ7នៅធនាគារគិតការប្រាក់ពីយើងបាទមិនធនាគារក៏បានដំណើរក៏ដោយបាទណាគិតការប្រាក់យើង 9% ប៉ុន្តែលុយដែលយើងសល់នេះលុយដែលយើងសល់ហ្នឹងបាទលុយដែលយើងសល់ក្រុមហ៊ុន payment ហ្នឹងគឺគាត់បានយកលុយទៅ invest មានអត់ឲ្យលុយទៅលេគាត់ជិះធនាគារ1លានដុល្លារកន្លះគាត់សល់ពាក់កណ្ដាលគឺគាត់យកទៅវិនិយោគ 7% ទៅវិនិយោគគាត់វិនិយោគគឺបានតែ6ខែទេតែសារ6ខែបន្ទាប់មានន័យថាគាត់ត្រូវការមកប្រើដើម្បីផលិតអាទិត្យហ្នឹងណាបាទអញ្ចឹងគឺគាត់ទៅ invest គឺបានការប្រាក់ 7% គេឲ្យយើងនិយាយទៅបញ្ហាខុសគ្នារវាងក្រុមហ៊ុនមួយករណីគាត់ជាក្រុមហ៊ុនធំហើយនិងក្រុមហ៊ុន SME បាទអញ្ចឹង requirement ទី1គឺគេឲ្យយើងទៅបញ្ហាទៅលើ accounting statement ណាទៅលើបើករណីក្រុមហ៊ុនធំមិនដែរបើករណីក្រុមហ៊ុន SME មិនដែរបាទអញ្ចឹងសូមអ្នកទាំងអស់គ្នាមើលចម្លើយទាំងអស់គ្នាបាទចំពោះសំណួរលេខ2ចឹងបើករណីយើងអត់ច្បាស់ទេយើងអាចចូលនៅក្នុងគេហទំព័រហ្នឹងមកចូលតាមអ្វីដែលខ្ញុំបានបង្ហាញដល់អ្នកទាំងអស់គ្នាមកយើងអាចឃើញអក្សរនៅក្នុង website ហ្នឹងឯងបាទចឹងយើងមើលដល់អស់គ្នាបាទនេះយើងមើលដល់អស់គ្នានៅក្នុងករណីក្រុមហ៊ុនធំបើករណីក្រុមហ៊ុនធំយើងគិតវាមិនបាទដូចខ្ញុំបានប្រាប់បងប្អូនមុនមកអញ្ចឹងគឺយើងខ្ចីលុយគេថ្ងៃទី1ខែ1ឆ្នាំ2006យើងខ្ចីគេគឺ1លានដុល្លារកន្លះយើងខ្ចីលុយគេបើទោះបីយើងប្រើក៏ដោយមិនប្រើក៏ដោយក៏ធនាគារគិតការប្រាក់យើងដែរអញ្ចឹងធនាគារគិតការប្រាក់យើងប្រហែល%គឺ 9% អញ្ចឹងសម្រាប់យើងខ្ចី1លានដុល្លារកន្លះហើយ50,000គឺសម្រាប់អាទិត្យ A ដើម្បីផលិតអាទិត្យ A 1លានសម្រាប់អាទិត្យ B អញ្ចឹងបើយើងគិតការប្រាក់ទៅគឺយើងយក50,000នេះគុណនឹង 9% យើងស្មើនឹង 45,000 យើងយក1លាននេះគុណនឹង 9% គឺស្មើនឹង 90,000 អានេះគឺជាគិតជាការប្រាក់បាទការប្រាក់ប៉ុន្តែវាសំណាងល្អគឺយើងបាក់លុយដែលយើងដែលសល់ហ្នឹងយើងមិនមែនទុកមានតែចោលទេយើងទៅ invest យើងអាចចងការគេក៏បានឬក៏យើង invest គម្រោងណាមួយក៏បានដែរគឺជាផ្ដល់នៅការប្រាក់យើងវិញគឺ 7% ណាយើងសល់បាទសម្រាប់អាទិត្យ A គឺយើងមានន័យថាថ្ងៃទី1ខែ1ហ្នឹងគឺយើងបាទនេះបាទថ្ងៃទី1ខែ1យើងប្រើដល់250ទេអានេះប្រើដល់500ទេអញ្ចឹងយើងសល់250គឺបាន invest រយៈពេល6ខែបាទអញ្ចឹង
dương cún nữa bạn chứ dương cún và dương cún anh ấy cứ chỉ khó anh ấy cứ chuyện income mình và chuyện khám chứ như anh ấy cứ lười so lắm như bạn bên một khá như vừa nắng quân bờ phía rối dương cún nó một mũi khá chạy đồng pì và anh ấy cứ khơi investment income bạnจะเป็นมวยขายยิงบ้านประเดี๋ยวบ้านผมไปป้อนปล่อยหาสับดอกเบี้ยนี่คือยืนสำหรับอาชีพนี้ยืนซอลุย50,000ยืนอินเวสต์ผมเปิดเพื่อร้อยจะเป็นมวยขายยืนคนมวยใจดอกเบี้ยบ้านจึงยืนบ้านอินคัมมันคือสมาร์นึงมาเมินผมเปิดป้อนตามเวลายืนเมินออกในบ้านนี่คือชีวิตจำนายอันนี้ชีวิตอินคัมจึงยังอยู่อาจจะไหนดอกอินคัมยังเคยเน็ตคอเนี่ยมีเน็ตบอลวิ่งคอเนี่ยคอได้ยังจำนายแต่ยังจำนายสดนะแต่ปัจจุบันยังจะบุญรอย50 ปอนด์แต่ได้ยังมาอินคัมช่วยตุกตัวเวียดอกอินคัมจึงมีซอนเน็ตไอ้ปันยืนเนี่ยไอ้ปันยืนวันนั้นจึงไอ้ปันนี่คือจะสไลด์ดาวบอกกี่ยินในเดือนไม่ยินในท่าต้องมากันเลยอันนี้อายุกัดกองดูยังให้ท่าจำนายเลยการพระจมูกนึง temporary investment income ตัวบ้านนี้ดอกเนี่ยดอกนั้นจึงอย่างนั้นมีบุ้งคิดไว้ดาวบัวสักยืนจึงอันตัดเอว่าตัดเอคือสร้างสองออก50,000ผลิตไป50,000บุ้งนึงบริเวณคอก็คือbây giờ một mùi quan từ hà sấp là về nên cứ khi total cost สำหรับ asset A คือมาแบบนี้บ้านนี่คือเชีย asset ยืรวมเตอร์นี้bây giờ một mùi rồi mà bây giờ một mùi quan từ asset นั้นវាមិនមែនជា expense ទេវាជា asset តាមស្តង់ដារ23ដូចគ្នាដែរសម្រាប់ asset នេះគឺយើងសាងសង់យើងផលិតអស់1លានយើងបូកនឹង net cost វាស្មើនឹង70000ជាងស្មើនឹង1,2,500អានេះគឺអនុវត្តសម្រាប់ក្រុមហ៊ុនធំបាទក្រុមហ៊ុនធំដែលមានទំនួលខុសត្រូវជាសាធារណៈអង់គ្លេសឲ្យឈ្មោះថា public accountability បាទអញ្ចឹងក្នុងករណីបើសិនបើករណីក្រុមហ៊ុនយើងជាក្រុមហ៊ុនតូចវិញបាទជាក្រុមហ៊ុនថាគេធនជុំវិញមិនដែរបាទអញ្ចឹងអានេះគឺយើងរីកណៃធម្មតាបងប្អូនរីកណៃវាជា interest ធម្មតាបាទ interest ធម្មតាគឺយើងបាទនេះគឺការប្រាក់គឺស្មើប៉ុណ្ណឹងយើងរីកណៃធម្មតាបាទនេះការប្រាក់បូកចូលនេះស្មើប៉ុណ្ណឹងបាទនឹងជា interest expense ណា interest expense ហើយសូមបញ្ហាទៅលើ invest បាទយើងចងការkia នឹង interest income អញ្ចឹងបងប្អូនរីកណៃវាជា interest income មកនេះបាទជា one income នេះហើយបើយើង offset គ្នាទៅគឺ net interest យើងបានប្រហែលបាទបើ net offset គ្នាទៅគឺយើងយកអានេះ 135,000 ដល់ឲ្យ 26,000 250 ទៅយើងឃើញ net interest ប៉ុណ្ណឹងយើងណាបើយើងចងការនេះគឺជា interest income ហើយសូមបញ្ហាទៅលើ asset A បាទនេះគឺ slide down នេះគឺស្មើប៉ុណ្ណេះ asset B គឺស្មើនឹង1លានតែសារយកបានបូក interest ចូលណាបូក win cost ចូលអញ្ចឹងយើងឃើញថា asset A ថ្លៃដើមខ្ពស់ជាង asset A ប្រកាសនៃក្រុមហ៊ុនតូចថ្លៃដើម asset B ក្រុមហ៊ុនធំបាទស្មើនេះធំជាង asset B ប្រកាសនៃជាក្រុមហ៊ុនធនតូចឬក៏មធ្យមបាទសូមចប់បាទសូមអរគុណដែលបងប្អូនបានចូលរួមស្ដាប់ប្រកាសនៃមានចំណុចខ្វះខាតណាបងប្អូនអាច share ជា idea អាច comment បាទអរគុណបាទ